ជំរាបសួរបាទនៅពេលនេះសូមបន្តការលើកឡើងនៃការស្វែងយល់នៅរដ្ឋធម្មនុញ្ញរបស់ប្រទេសកម្ពុជាយើងបន្តទៀតជើងចូលដល់ចំពុកទី8ថ្មីនិយាយអំពីព្រឹទ្ធសភាអញ្ចឹងចំពុកទី8នេះមានទាំងអស់17មាត្រាដែលមានខ្លឹមសារទាំងស្រុងដូចតទៅមាត្រា99ថ្មីព្រឹទ្ធសភាជាអង្គការដែលមានអំណាចនីតិបញ្ញត្តិហើយបំពេញភារកិច្ចរបស់ខ្លួនដោយបានកំណត់ក្នុងរដ្ឋធម្មនុញ្ញនិងច្បាប់ជាធរមានព្រឹទ្ធសភាមានចំនួនសមាជិកយ៉ាងតិចហើយយ៉ាងច្រើនស្មើនឹងពាក់កណ្ដាលនៃចំនួនសមាជិករដ្ឋសភាទាំងមូលសមាជិកព្រឹទ្ធសភាត្រូវចាត់តាំងខ្លះនិងត្រូវជ្រើសតាំងខ្លះនិងត្រូវការជ្រើសតាំងដោយការបោះឆ្នោតអសកលខ្លះសមាជិកព្រឹទ្ធសភាអាចត្រូវបានចាត់តាំងនិងជ្រើសតាំងជាសាជាថ្មីបានអ្នកដែលមានសិទ្ធិចូលឈ្មោះជាបេក្ខជនព្រឹទ្ធសភាគឺជាប្រជាពលរដ្ឋខ្មែរទាំងពីរភេទដែលមានសិទ្ធិបោះឆ្នោតមានអាយុយ៉ាងតិច40ឆ្នាំមានសញ្ជាតិខ្មែរតាំងពីកំណើតត្រាំ100ថ្មីសមាជិកព្រឹទ្ធសភាចំនួន2រូបត្រូវបានចាត់តាំងដោយព្រះមហាក្សត្រសមាជិកព្រឹទ្ធសភាចំនួន2រូបត្រូវបានរដ្ឋសភាជ្រើសតាំងតាមមតិភាគច្រើនដោយព្រៀបរីឯសមាជិកព្រឹទ្ធសភាឯទៀតត្រូវបានជ្រើសតាំងដោយការបោះឆ្នោតអសកលមាត្រា101ថ្មីការព្រៀបធៀបបែបបទនិងការប្រព្រឹត្តទៅនៃការចាត់តាំងនិងការបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភាព្រមទាំងការកំណត់អំពីអ្នកបោះឆ្នោតនិងអង្គបោះឆ្នោតនិងមណ្ឌលបោះឆ្នោតត្រូវចែងក្នុងច្បាប់មួយមាត្រា102នីតិកាលរបស់ព្រឹទ្ធសភាមានកំណត់6ឆ្នាំហើយត្រូវផុតកំណត់នៅពេលដែលព្រឹទ្ធសភាថ្មីចូលកាន់តំណែងក្នុងពេលមានសង្គ្រាមឬក្នុងកាលៈទេសៈពិសេសដទៃទៀតដែលមិនអាចធ្វើឲ្យការបោះឆ្នោតកើតព្រឹទ្ធសភាអាចប្រកាសបន្តនីតិកាលរបស់ខ្លួនមួយដងបានក្នុងមួយឆ្នាំតាមសំណើរបស់ព្រះមហាក្សត្រក្នុងការប្រកាសបន្តនីតិកាលរបស់ព្រឹទ្ធសភាតែសម្រាប់ដោយមតិយល់ព្រម2/3យ៉ាងតិចនៃចំនួនសមាជិកព្រឹទ្ធសភាទាំងមូលក្នុងកលតិសៈដោយបានកំណត់ក្នុងរៀបរាប់ខាងលើ
ព្រឹទ្ធសភាប្រជុំរាល់ថ្ងៃជាប្រចាំថ្ងៃព្រឹទ្ធសភាប្រជុំជារាល់ថ្ងៃជាប់ជាប្រចាំព្រឹទ្ធសភាមានសិទ្ធិសម្រាប់បញ្ចប់កាលៈទេសៈពិសេសខាងលើនេះកាលបើសភាពការអនុញ្ញាតបើព្រឹទ្ធសភាមិនអាចប្រជុំបានទេដោយមូលហេតុចាំបាច់ជាអាចតែពេលនៅពេលដែលកម្លាំងបរទេសចូលមកកាន់ឈ្លានពានទឹកដីប្រកាសការប្រកាសភាពអាសន្នត្រូវបន្តទៅមុខជាស្វ័យប្រវត្តិមាត្រា103ថ្មីអនត្តនៃសមាជិកព្រឹទ្ធសភាមានវិសមត្ថភាពជាមួយនឹងការបំពេញមុខងាររបស់សាធារណៈរបស់ជាសកម្មជាមួយមុខងារជាតំណាងរាស្ត្រនិងជាមួយមុខងារជាសមាជិកស្ថាប័នដទៃទៀតដែលមានចែងក្នុងរដ្ឋធម្មនុញ្ញមាត្រា104សមាជិកព្រឹទ្ធសភាមានអភ័យឯកសិទ្ធិសភាសមាជិកព្រឹទ្ធសភាគ្រប់រូបរូបណាក៏ដោយមិនអាចត្រូវបានចោទប្រកាន់ចាប់ខ្លួនឃាត់ខ្លួនឬឃុំខ្លួនដោយហេតុពីការសម្ដែងមតិយោបល់ឬការបញ្ចេញមតិនៅក្នុងការបំពេញមុខងាររបស់ខ្លួនសោះឡើយការចាប់ប្រកាន់ការចាប់ខ្លួនការឃាត់ខ្លួនឬការឃុំខ្លួនរបស់សមាជិកណាមួយនៃព្រឹទ្ធសភានឹងអាចប្រព្រឹត្តទៅកើតលុះត្រាតែមានការយល់ព្រម2ព្រឹទ្ធសភាឬ2គណៈកម្មាធិការអចិន្ត្រៃយ៍របស់រដ្ឋសភារបស់ព្រឹទ្ធសភាក្នុងចន្លោះសម័យប្រជុំនៃព្រឹទ្ធសភាវាលែងតែក្នុងករណីបទល្មើសព្រហ្មទណ្ឌជាក់ស្ដែងក្នុងករណីចុងក្រោយនេះក្រសួងមានសមត្ថកិច្ចត្រូវធ្វើសេចក្តីរាយការណ៍ជូនទៅព្រឹទ្ធសភាឬជូនគណៈកម្មាធិការអចិន្ត្រៃយ៍នៃព្រឹទ្ធសភាជាបន្ទាន់ដើម្បីសម្រេចសេចក្តីសម្រេចរបស់ប្រធានរបស់គណៈកម្មាធិការអចិន្ត្រៃយ៍របស់ព្រឹទ្ធសភាត្រូវដាក់ជូនសម័យប្រជុំព្រឹទ្ធសភាខាងមុខដើម្បីអនុម័តតាមមតិភាគច្រើន2/3នៃសមាជិកព្រឹទ្ធសភាទាំងមូលក្នុងករណីទាំងអស់ខាងលើនេះការឃុំខ្លួនការចោទប្រកាន់សមាជិកព្រឹទ្ធសភាណាត្រូវផ្អាកមួយណាត្រូវផ្អាកប្រសិនបើព្រឹទ្ធសភាបានបញ្ចេញមតិឲ្យផ្អាកតាមមតិភាគច្រើន3/4នៃសមាជិកព្រឹទ្ធសភាទាំងមូល105ថ្មីព្រឹទ្ធសភាមានថវិកាស្វ័យ័តសម្រាប់ដំណើរការសមាជិកព្រឹទ្ធសភាត្រូវទទួលប្រាក់បំណាច់មាត្រា106ថ្មី1ព្រឹទ្ធសភាបើកសម័យប្រជុំដំបូង60ថ្ងៃយ៉ាងយូរក្រោយពីការបោះឆ្នោតតាមការកោះប្រជុំរបស់ព្រះមហាក្សត្រមុនចាប់ផ្ដើមការងាររបស់ខ្លួនព្រឹទ្ធសភាត្រូវចូលត្រូវប្រកាសសុពលភាពនៃអនត្តរបស់ខ្លួនសមាជិកនីមួយៗនឹងត្រូវបោះឆ្នោតជ្រើសរើសដាច់ដោយឡែក
ពីគ្នានៅប្រធានអនុប្រធានប្រតិភិនិងសមាជិកទាំងអស់នៃគណៈកម្មការចន្ទ្រៃប្រតិភិដោយមិនដោយមតិភាគច្រើនដាច់ខាតនៃចំនួនសមាជិកប្រតិភិទាំងមូលសមាជិកប្រតិភិទាំងអស់ត្រូវធ្វើសច្ចាប្រណិធានមុនចូលកាន់តំណែងដោយមានខ្លឹមសារក្នុងឧបសម្ព័ន្ធមិត្តក្នុងឧបសម្ព័ន្ធទី7នៃរដ្ឋធម្មនុញ្ញនេះមាត្រា107ថ្មីប្រតិភិប្រជុំជាសាមញ្ញ2ដងក្នុងមួយឆ្នាំសម័យប្រជុំនីមួយនីមួយមានថេរវេលាយ៉ាងតិច3ខែបើមានសំណូមពរពីព្រះមហាក្សត្រឬសេចក្តីស្នើសុំពីនាយករដ្ឋមន្ត្រីឬពីសមាជិកព្រឹទ្ធសភាចំនួន1ភាគ3យ៉ាងតិចព្រឹទ្ធសភាក៏ប្រជុំវិសាមញ្ញមាត្រា108ថ្មីនៅចន្លោះសម័យប្រជុំរបស់ព្រឹទ្ធសភាគណៈកម្មាធិការអចិន្ត្រៃយ៍របស់ព្រឹទ្ធសភាទទួលភារកិច្ចចាត់ចែងការងារគណៈកម្មាធិការអចិន្ត្រៃយ៍របស់ព្រឹទ្ធសភារួមមានប្រធានព្រឹទ្ធសភាអនុប្រធានព្រឹទ្ធសភានិងប្រធានគណៈកម្មការគណៈកម្មការទាំងអស់របស់ព្រឹទ្ធសភាមាត្រា109ថ្មីសម័យប្រជុំព្រឹទ្ធសភាត្រូវធ្វើនៅរាជធានីនៃព្រះរាជាណាចក្រកម្ពុជាក្នុងសាលប្រជុំរបស់ព្រឹទ្ធសភាលើកលែងតែមានការសម្រេចផ្សេងការចុះក្នុងលិខិតកោះប្រជុំដោយកលតិសៈតម្រូវក្រៅពីករណីខាងលើនិងក្រៅពីកន្លែងនឹងការបរិឆេទដែលបានកំណត់ក្នុងសេចក្តីអញ្ជើញការប្រជុំណាក៏ដោយរបស់ព្រឹទ្ធសភាត្រូវចាត់ទុកខុសច្បាប់ហើយអាសាសូនពេញលក្ខណៈមាត្រា110ថ្មីប្រធានព្រឹទ្ធសភាដឹកនាំអង្គប្រជុំព្រឹទ្ធសភាទទួលអញ្ញត្តិច្បាប់និងសេចក្តីសម្រេចទាំងឡាយដែលព្រឹទ្ធសភាបានអនុម័តរាប់រងការអនុវត្តបទបញ្ជាផ្ទៃក្នុងរបស់ព្រឹទ្ធសភានិងចាត់ចែងការតាក់ទងអន្តរជាតិទាំងឡាយរបស់ព្រឹទ្ធសភាក្នុងករណីដែលប្រធានព្រឹទ្ធសភាមានធុរៈមិនអាចបំពេញមុខងារបានដោយហេតុមានជំងឺឬបំពេញមុខងារជាប្រមុខស្ដីទីឬជាបរិជ្ជជានុសិទ្ធឬបំពេញបេសកកម្មនៅបរទេសអនុប្រធានព្រឹទ្ធសភាមួយរូបត្រូវទទួលភារកិច្ចចាត់ចែងការងារជំនួសក្នុងករណីដែលប្រធានឬអនុប្រធានព្រឹទ្ធសភាលាលែងពីមុខតំណែងឬទទួលអនិច្ចកម្មប្រធានព្រឹទ្ធសភាត្រូវបោះឆ្នោតជ្រើសតាំងប្រធានឬអនុប្រធានថ្មី
មាត្រា111ថ្មី2ការប្រជុំព្រឹទ្ធសភាត្រូវធ្វើជាសាធារណៈព្រឹទ្ធសភាអាចប្រជុំជាសម្ងាត់បានតាមការស្នើសុំពីប្រធានឬសមាជិកចំនួន1/10យ៉ាងតិចពីព្រះមហាក្សត្រពីនាយករដ្ឋមន្ត្រីឬពីប្រធានរដ្ឋសភាការប្រជុំព្រឹទ្ធសភានឹងយកមកនឹងយកជាការបានលុះត្រាតែមានចំណុចដូចតទៅកកករមលើស2/3នៃសមាជិកព្រឹទ្ធសភាទាំងមូលសម្រាប់ការអនុម័តទាំងឡាយណាដែលតម្រូវឲ្យមានមតិភាគច្រើន2/3នៃចំនួនសមាជិកព្រឹទ្ធសភាទាំងមូលខករមលើសពាក់កណ្ដាលនៃចំនួនសមាជិកព្រឹទ្ធសភាទាំងមូលសម្រាប់ការអនុម័តទាំងឡាយណាដែលតម្រូវឲ្យយកមតិភាគច្រើនដោយប្រៀបឬយកមតិភាគច្រើនដាច់ខាតនៃចំនួនសមាជិកព្រឹទ្ធសភាទាំងមូលចំនួនសំឡេងដែលតម្រូវសម្រាប់រដ្ឋសភាអនុម័តយល់ព្រមហើយដែលបានកំណត់ក្នុងរដ្ឋធម្មនុញ្ញត្រូវយកមកប្រើសម្រាប់ព្រឹទ្ធសភាផងដែរមាត្រា112ថ្មីព្រឹទ្ធសភាមានភារកិច្ចសម្របសម្រួលការងាររវាងរដ្ឋសភានិងរាជរដ្ឋាភិបាលមាត្រា113ថ្មីព្រឹទ្ធសភាពិនិត្យហើយឲ្យយោបល់ក្នុងការក្នុងរយៈពេល1ខែយ៉ាងយូរលើសេចក្តីព្រៀងច្បាប់ឬសេចក្តីស្នើច្បាប់ដែលរដ្ឋសភាបានអនុម័តយល់ព្រមលើកដំបូងរួចហើយព្រមទាំងលើបញ្ហាទាំងពួងដែលរដ្ឋសភាបានដាក់ឲ្យពិនិត្យដើម្បីជាការប្រញាប់រយៈពេលនោះត្រូវបន្ថយនៅពេលត្រឹមតែ5ថ្ងៃព្រឹទ្ធសភាបានឲ្យយោបល់យល់ព្រមឬពុំបានយល់ព្រមសោះក្នុងរយៈពេលដែលមានកំណត់ក្នុងដែលមានកំណត់ទុកហើយនោះទេក្នុងពេលដែលមានកំណត់ទុកហើយនោះទេច្បាប់ដែលរដ្ឋសភាបានអនុម័តយល់ព្រមហើយនោះនឹងត្រូវបានយកទៅប្រកាសឲ្យប្រើបើព្រឹទ្ធសភាសុំឲ្យកែសម្រួលសេចក្តីព្រៀងច្បាប់ឬសេចក្តីស្នើច្បាប់នោះរដ្ឋសភាត្រូវយកមកពិភាក្សាភ្លាមជាលើកទី2រដ្ឋសភាត្រូវពិនិត្យនិងសម្រេចកែត្រង់បទបញ្ញត្តិឬចំណុចណាដែលព្រឹទ្ធសភាស្នើសុំឲ្យកែសម្រួលដោយបដិសេធចោលទាំងមូលឬទុកជាបានការខ្លះការបង្វិលទៅបង្វិលមករវាងព្រឹទ្ធសភានិងរដ្ឋសភាត្រូវតែធ្វើក្នុងរយៈពេល1ខែរយៈពេលនេះត្រូវបន្ថយមកត្រឹមតែ10ថ្ងៃបើត្រូវពិនិត្យសម្រាប់ពីថវិកាជាតិនិងហិរញ្ញវត្ថុហើយមកត្រឹមតែ2ថ្ងៃបើជាការប្រញាប់បើរដ្ឋសភា
ុកឲ្យហួសរយៈពេលកំណត់និងឬពន្យាពេលដែលកំណត់ទុកសម្រាប់ការពិនិត្យនោះរយៈពេលជាគោលការណ៍សម្រាប់រដ្ឋសភានិងព្រឹទ្ធសភាត្រូវតែបន្ថែមឲ្យស្នើឲ្យស្មើគ្នាដែរបើព្រឹទ្ធសភាបដិសេធសេចក្តីព្រៀងច្បាប់ឬសេចក្តីស្នើច្បាប់នោះជាអាសាបង់រដ្ឋសភាមិនអាចនឹងយកមកពិចារណាជាលើកទី2បានមុនរយៈពេល1ខែទេរយៈពេលនេះត្រូវបន្ថយមកត្រឹម15ថ្ងៃបើការពិនិត្យថវិកាជាតិនិងហិរញ្ញវត្ថុហើយមកត្រឹមតែ4ថ្ងៃបើជាការប្រញាប់ក្នុងការពិនិត្យសេចក្តីព្រៀងច្បាប់ឬសេចក្តីស្នើច្បាប់ជាលើកទី2នេះរដ្ឋសភាត្រូវអនុម័តដោយវិធានបោះឆ្នោតចំហនឹងយកមកនឹងយកមតិភាគច្រើនដាច់ខាតសេចក្តីព្រៀងច្បាប់ឬសេចក្តីស្នើច្បាប់ណាដែលបានសម្រេចដូចខាងលើនេះហើយនោះនឹងត្រូវយកទៅប្រកាសឲ្យប្រើមាត្រា114ថ្មី1ព្រឹទ្ធសភាបង្កើតគណៈកម្មការផ្សេងផ្សេងតែចាំបាច់ហើយការរៀបចំនិងការប្រព្រឹត្តទៅនៃព្រឹទ្ធសភានឹងមានកំណត់នៅក្នុងប័ណ្ណបញ្ជាផ្ទៃក្នុងរបស់ព្រឹទ្ធសភាប័ណ្ណបញ្ជាផ្ទៃក្នុងនេះត្រូវអនុម័តយល់ព្រមដោយសម្លេងភាគច្រើនដាច់ខាតនៃចំនួនសមាជិកសភាទាំងមូលព្រឹទ្ធសភាទាំងមូលមាត្រា115ថ្មីក្នុងករណីមានសមាជិកព្រឹទ្ធសភាទទួលអនិច្ចកម្មលាលែងឬប្រឆាំងសមាជិកភាពដែលកើតមានឡើង6ខែយ៉ាងតិចមុនចប់នីតិកាលត្រូវចាត់តាំងឬជ្រើសជំនួសសមាជិកនោះតាមលក្ខខណ្ឌកំណត់ក្នុងប័ណ្ណបញ្ជាផ្ទៃក្នុងនៃព្រឹទ្ធសភានិងក្នុងច្បាប់ស្តីពីការតែងតាំងនិងការបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភាបាទអញ្ចឹងចំពោះទី8នឹងនិយាយអំពីព្រឹទ្ធសភាដែលមានទាំងអស់17មាត្រាត្រូវបានបញ្ចប់តែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា